រៀបសួរពួកម៉ែបងប្អូនថានេះខ្ញុំយកកូនអត្រាទៅរបស់ខ្ញុំមកដាក់ស្គីអូសលេងជុំបងប្អូនខ្ញុំបាទចាំទស្សនាវីដេអូខ្ញុំទាំងអស់គ្នាអីជិះទៅទៀតខ្ញុំនិយាយផងបាយបាយ